ពូកាត់សក់អឺកាត់សក់មកអើចូលអូចូលមកអឺអាយក៏ពូស្ងាត់ដោយលបព្រឹកហ៎អើបោះគុយមកអូនអឺអឺហេបាត់ពូហើយប្រពន្ធកូននៅរស់ទាំងអស់ដែរពូឯងអោនៅរស់ទាំងអស់នេះមានតួតាងគាត់មួយទេអោហើយពូឯងកាត់សក់រាល់ថ្ងៃហ្នឹងមានតែកាត់កាត់ច្រឡប់កាត់ឯក្បាលគេអត់យេអត់ទេអត់ដែរទេអោអឺហើយអូនឯងកាត់សក់មុនគេដែរអូនកាត់តែមិនកាត់អត់តែសក់វែងជាងមុនកាត់សក់ណាវិញទៅវិញតែកាត់ខ្លីអានេះអេកាត់ខ្លីអាម៉េចសក់ឯងក៏ពណ៌ខ្លីស្រាប់ហ៎ជួយកាត់មើលកាត់ធ្វើម៉េចកាត់ឲ្យទៅវិញទៅវិញបន្តិចយីវាមិនដែលម៉ាណាកាត់សក់ឲ្យវិញទៅវិញមិនអីអូនតែកាត់ទៅខ្លីហើយបាយធ្វើតែជាងកាត់សក់បាយធ្វើលៃលោកតិចមើលកាត់ធ្វើម៉េចកាត់ឲ្យទៅសក់ទៅវិញទៅវិញងាអូនហ្អែងទៅរកជើងណាក៏ដូចជើងណាដែរវាមិនដែលម៉ាណាកាត់ឲ្យវិញទៅវិញទេតែកាត់ខ្លីអានេះអេក៏ជាងកាត់សក់សម័យនេះកាត់យកទៅលុយមែនវិញគាត់ណាកាត់សក់ឲ្យវែងជាងមួយបន្តិចទៅកាត់បង្កើតបាយហើយទៅកាត់ជើងណាការ៉ាអូនពូកាត់កោទេជើងពូឯងជើងស្ទើរទេពូអើយបើជើងមែនទេទៅកាត់បានបាត់ហើយ